លាងហើយលីងលីងហើយយកទៅគៀបគៀបហើយយកទៅរែងរែងហើយទៅច្រកបន្ទាប់ពីច្រករួចយកទៅថ្លឹងធ្វើឲ្យគ្រប់5ដំណាក់កាលនេះហើយលុយតម្រៀបគ្នាឲ្យត្រៀបត្រាទាំងការ៉ុងទាំងការ៉ុងបុគ្គលិកក្រុមការងារមមាញឹកអោនងើបដើរខ្វែងចុះខ្វែងឡើងចាក់រែងរែងចាក់នៅនឹងឯងបងប្អូនហើយមិននឹកស្មានថាគ្រាន់តែការធ្វើអំបុកសោះមានចេញជាសង្វាក់ផលិតកម្មមើលឡើងតាក់ភ្នែកមើលឡើងចំហមកធ្លុងហើយការធ្វើអំបុកនេះសិក្សាឲ្យបានស៊ីជម្រៅទើបឃើញថាជួយដល់កសិករខ្មែរច្រើនមែនទែនបងប្អូនជួយទៅលើដំណាំស្រូវរបស់យើងណាទីតាំងនេះបងប្រុសគាត់ទទួលទិញនៅក្នុងតម្លៃមួយសមរម្យទិញស្រូវពីកសិករមកអារៀងស្ទើស្ទើហ្នឹងក៏ទិញអាស្រូវទុំល្អហ្នឹងក៏គាត់ទិញដែរពេលខ្លះគាត់ជួយទិញដោយទឹកចិត្តថែមទៅទៀតតាំងពីដើមមកអត់ដែលសំណូមពរឬក៏សុំអីទៅបងប្អូននេះលើកនេះសុំម្ដងបានទេបងប្អូនជួយទិញគាត់50គីឡូ100គីឡូមើលកំងដាក់ផ្ទះរៀងៗខ្លួនបើថាមិនញ៉ាំខ្លួនឯងទេទិញទុកជូនបងប្អូនកូនក្មួយឬក៏ផ្ញើទៅបងប្អូនតាមខេត្តអីចឹងទៅឬក៏អាចទិញផ្ញើបងបងវរៈកងទ័ពក៏កាន់តែល្អម្នាក់50គីឡូ100គីឡូទៅមើលទីតាំងក៏ដូចជាលេខទូរស័ព្ទបញ្ជាក់ជូនច្បាស់ៗនៅក្នុង comment សាកស្រមៃមើលបើយើងជួយទិញអំបុកម្លឹងម្លឹងតើបងប្រុសគាត់ទៅទិញស្រូវពីកសិករមកប៉ុណ្ណាទៅហើយនៅពេលដែលយកស្រូវឆ្នៃចេញជាអំបុកជាផលិតផលសម្រាប់បែបនេះបងប្អូនមានអត្ថប្រយោជន៍ច្រើនមែនទែនបងប្អូនយើងបានដឹងរួចមកហើយរដូវកាលបុណ្យទានអីបងប្អូនហើយធ្វើមិនចង់តាន់ទេក៏ប៉ុន្តែខុសតែពីរដូវកាលបុណ្យទានអកអំបុកអីហ្នឹងគាត់លក់នៅមានកម្រិតការធ្វើក៏នៅមានកម្រិតដែរបើទោះបីជាមានការកំងច្រើនក៏ប៉ុន្តែថ្ងៃខ្លះក៏ត្រូវបិទសង្វាក់ផលិតកម្មដែរដោយសារតែអត់មានម៉ួយទិញហើយបងប្អូនដឹងមិនអត់សូម្បីតែកាកសំណល់សេសសល់ពីការធ្វើអំបុកទាំងអស់នេះក៏មានអត្ថប្រយោជន៍ច្រើនដែរដំបូងឡើយទិញស្រូវពីកសិករមកយកមកលាងទឹកស្រង់អាណាដែលអណ្ដែតទឹកចេញអាណាដែលស្ពោតស្ពោតអត់ល្អណាហើយបងប្អូនដឹងមិនអត់ដំណាក់កាលនេះណាប្រឈមមុខមែនតើជួនកាលខាតជួនកាលក៏បានចំណេញគួសមក៏ដោយសារដំណាក់កាលទី1នេះបងប្អូនគិតមើលស្រូវនៅពេលដែលកសិករយើងក៏ធ្វើមកអត់បានល្អណាដោយស្រងែដោយកាកសំណល់មកច្រើនឬក៏ពេលខ្លះណាមួយបាវមួយការ៉ុងហ្នឹងមកសិតតែស្រូវក្តៀបស្រូវដែលស្ពោតស្ពោតអត់មានក្របអត់មានគុណភាពអណ្ដែតស្រង់ចេញហ្នឹងចង់អស់បាត់ហើយបើសិនជាបានស្រូវមកល្អល្អហ្នឹងរៀងធ្ងន់ចិត្តបន្តិចហើយមួយវិញទៀតបងប្អូននៅពេលដែលធ្វើរួចបងប្អូនដឹងគាត់យកអីមកដុតអត់គាត់យកអង្កាមហ្នឹងមកដុតធ្វើជាចំហេះដើម្បីលីងអំបុកហ្នឹងដើម្បីយកទៅគៀបគៀបហើយបានយកទៅរែងហ្នឹងរែងឲ្យវាអស់កាកសំណល់មកសល់កន្ទក់ទៅទៀតកន្ទក់ហ្នឹងក៏អាចលក់បានក្នុង1គីឡូ1គីឡូបានលុយគួសមនៅពេលដែលធ្វើឡើងជាប្រចាំទៅអាពេលដែលគាត់លាងស្រង់អាស្រូវដែលខូចខូចចេញហ្នឹងសល់ជាអង្កាមដល់ពេលយកអង្កាមហ្នឹងទៅដុតកើតជាចំហេះមកចេញជាផេះអង្កាមប្រើប្រាស់នៅក្នុងវិស័យកសិកម្មបានទៀតសរសើរបងប្រុសណាស់បងប្អូនហើយគួរឲ្យសរសើរហើយក៏គួរឲ្យជួយទិញគាត់ណាត្រង់មួយចំណុចដែលថាផេះអង្កាមដែលគាត់ដុតបានសេះសល់ហ្នឹងណាគាត់ជះចោលនៅក្រោយផ្ទះហ្នឹងបានដីរបស់គាត់ផងហើយពេលខ្លះកសិករដែលចង់បានអាចមកយកទីនេះ free គ្រាន់តែច្រកអីខ្លួនឯងយកឲ្យបានស្អាតទៅច្រកការ៉ុងដឹកទាំងគោយន្តទាំងគោយន្តចេញទៅតែម្ដងអត់លក់ទេសរសើរទឹកចិត្តបងមែនទែនតម្លៃអង្កាមផ្សេងច្រកផ្សេងដឹកផ្សេងតម្រាំតែម្ដងផ្ទះមួយការ៉ុងចំណាយអស់3000រៀលគិតមើលច្រកហ្នឹង1000រៀលក្នុងមួយការ៉ុងឈ្នួលដឹក1000រៀលក្នុងមួយការ៉ុងដល់ពេលអង្កាមមួយការ៉ុងហ្នឹងគេលក់1000រៀលទៀតអញ្ចឹងដើម្បីបានអង្កាមយកមកដុតនៅទីតាំងនេះគាត់ត្រូវការចំណាយក្នុងមួយការ៉ុងហ្នឹង3000រៀលដែរដល់ពេលបានផេះអង្កាមមកគាត់បែរជាឲ្យទៅកសិករ free ដើម្បីយកទៅធ្វើជាជីដើម្បីយកទៅធ្វើស្រែឲ្យបន្តអញ្ចឹងទៅអូទឹកចិត្តដែលមិនអាចចាត់ថ្លៃបាននេះគឺជាទឹកចិត្តកសិករទឹកចិត្តសិប្បករខ្មែរយើងគឺបែបហ្នឹងហើយយើងទាំងអស់គ្នាគ្រាន់តែផ្សព្វផ្សាយបន្តនៅអ្វីដែលខ្មែរយើងអាចផលិតបានឲ្យប្រជាពលរដ្ឋទាំងអស់បានដឹងបានគ្រប់គ្រងជួយទិញនិងផ្សព្វផ្សាយបន្ថែមទៅអតិថិជនរបស់គាត់ខ្ញុំគិតថាដូចអត់មានអ្វីធំដុំទេគួរតែចូលរួមឲ្យបានបែបនេះបន្ថែមឲ្យខ្លាំងក្លាថែមទៀតបុគ្គលិកក្រុមការងារប្រមាណជា10នាក់ទៅ10នាក់ជាងធ្វើការតាមជាក់ស្ដែងទៅតាមតម្រូវការអំបុកហើយមានខ្ទះចំនួន12ស្មើនឹង12ចង្ក្រានដើម្បីបំពេញតម្រូវការនៃសង្វាក់ផលិតកម្មនៃការធ្វើអំបុកនៅក្នុងទឹកដីនៃស្រុកថ្មគោលខេត្តបាត់ដំបងនេះហើយក៏មានប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិបន្ថែមទៀតនៅម៉ាស៊ីនគៀបមួយដ៏ធំហើយនឹងមានម៉ាស៊ីនរែង3បូករួមជាមួយនឹងម៉ាស៊ីនបាញ់ខ្យល់ថែមទៀតអូយមានគ្រប់បែបយ៉ាងបងប្អូនគ្រាន់តែធ្វើអំបុកសោះគ្រាន់តែម៉ាស៊ីននោះម៉ាស៊ីន ឃើញនឹងប្លែកភ្នែកម្យ៉ាងដែរតើពីមុនយើងធ្លាប់តែប្រើការបុកដោយដៃត្បាល់ធំធំអង្រែធំធំឬក៏មានអំពូមីងខ្លះគាត់ប្រើត្បាល់ក្តឿងជន់នឹងជើងក្តីហើយឥឡូវនេះវិវត្តមកប្រើម៉ាស៊ីនគោយន្តដើម្បីឲ្យវិលទៅវាយជាមួយនឹងឈើលើកត្បាល់ឡើងដល់ពេលវារបូតផុតទៅធ្លាក់មកក្តឹងគាត់អង្គុយតែកោះអង្គុយតែកាយចាក់ចេញឈូរែងនឹងដៃអញ្ចឹងទៅតែទីតាំងនេះប្រើម៉ាស៊ីនស្វ័យប្រវត្តិឲ្យសុទ្ធសាធតែម្ដងមានតែមនុស្សដើម្បីជំនួយបងប្អូនហើយផលិតបានរាប់រយគីឡូចូលតោនឯណោះនៅក្នុងមួយខែមួយខែមួយឆ្នាំមួយឆ្នាំបានចេញពីអង្គស្រូវថ្មីណាបងប្អូនអំបុកទាំងអស់នេះណាស្រូវប្រាំងមានស្រងែសែនក្រអូបហើយស្រូវវស្សាស្រូវរំដួលអីអញ្ចឹងទៅអូយបងប្អូនហើយគ្រាន់តែស្រូវហ្នឹងសុទ្ធសឹងតែចម្រាញ់មិនមែនចេះតែយកស្រូវគ្រប់បែបយ៉ាងមកធ្វើបាននោះទេ។ ដល់ពេលធ្វើចេញជាផលិតផលសម្រាប់ច្រកចូលការុងក្នុងមួយការុងទម្ងន់30គីឡូក្រាមក្នុង1គីឡូលក់បាន5000រៀលឬក៏ឡើងថ្លៃលើសនឹងទៅតាមរដូវកាលបុណ្យទានបត់បែនជាក់ស្ដែងជាពិសេសបានថ្លៃខ្លាំងនៅពេលរដូវកាលអកអំបុកហើយឆ្លងកាត់បទពិសោធន៍6ឆ្នាំយកមុខរបរនេះតាំងពីកម្ពុជាក្រោមយកមកធ្វើដល់ទឹកដីនៃស្រុកថ្មគោលខេត្តបាត់ដំបងមុខរបរតចំនួនរបស់គ្រួសារបងប្រុសផ្ទាល់តែម្ដងបងប្អូនអាចទិញបានតាមរយៈលេខទូរស័ព្ទក៏ដូចជាតាក់ទងទៅតាមទីតាំងដែលមានបញ្ជាក់ជូនច្បាស់ៗនៅក្នុង comment នៅខាងក្រោមមុខរបរខ្មែរថែគេដូនតាជួយកសិករបានស្រូវជាច្រើនហិកតានៅក្នុងទឹកដីនៃស្រុកថ្មគោលខេត្តបាត់ដំបងចូលរួមគាំទ្រឲ្យបានទាំងអស់គ្នាណាបងប្អូនអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដែលផុសចេញពី page ផ្លូវការ Lion Biz តាំងពីដើមរហូតដល់ចប់ជួបគ្នានៅក្នុងវីដេអូក្រោយទៀតហើយបើសិនជាបងប្អូនមានមុខរបរណាដែលចង់ផ្សព្វផ្សាយតាក់ទងមកក្រុមការងារយើងឥឡូវនេះយើងនឹងតាក់ទងទៅបងប្អូនវិញភ្លាមៗតែម្ដងជួបគ្នានៅក្នុងវីដេអូបន្តទៀតជម្រាបលា។